អត់ដឹងថាមានបងប្អូនស្រីស្រីយើងប្រហែលអ្នកដែលដូចខ្ញុំខ្លះទេនៅពេលដែលខ្ញុំមកពីស្រុកគេឬមួយក៏មកពីខេត្តមកពីអីចឹងណាបងប្អូនចាគឺថាមានការងារជាច្រើនដែលខ្ញុំត្រូវធ្វើហើយបងប្អូនមិនមែនធ្វើនោះមិនមែនទៅធ្វើបាយសឡម្ហូបជូតផ្ទះបោកអាវអីណាចានេះគឺខ្ញុំមកពីស្រុកគេអញ្ចឹងខ្ញុំចាប់ដើមរៀបចំអីវ៉ាវ៉ាត់នេះខ្ញុំទិញចាអត់មានរៀបចំអីវ៉ាន់ដែលខ្ញុំទៅស្រុកគេអីទេគឺមករៀបចំអីវ៉ាន់ដែលថ្មីថ្មីចូលស្តុកឬបោះឬបោះឬបោះអញ្ចឹងទៅហើយមានការងារជាច្រើនទៀតដែលខ្ញុំត្រូវធ្វើបងប្អូនអើយខ្ញុំជឿថាប្រកាសជាមានមនុស្សស្រីដូចខ្ញុំស្រីស្រីគ្នាយើងប្រកាសជាយល់ហើយនឹងឯងស្មុកស្មាញស្អុះស្អាប់ប៉ុណ្ណាចាបងប្អូនតោះទៅឥឡូវយើងនាំគ្នាទៅមើលសកម្មភាពក្រោយពេលដែលខ្ញុំមិនថាខ្ញុំមកពីដើរលេងថាខ្ញុំមកពីខេត្តមិនថាខ្ញុំមកពីស្រុកគេមិនថាខ្ញុំមកពីធ្វើការទេឲ្យថាមកបងប្អូនអើយចាឥឡូវនេះវគ្គទី1គឺខ្ញុំចាប់ដើមខាត់ស្បែកស្បាវស្បែកឃ្លីនខ្លួនចេញតែម្ដងហ្នឹងហើយក្លិនខ្លួនចេញណាបងប្អូនចាមិនមែនធម្មតាទេចាធុញថប់ស្អុះស្អាប់ណាបងប្អូនណាយើងដឹងស្រាប់ហើយស្រីស្រីនៅពេលដែលយើងទៅស្រុកគេអីចឹងណាយើងហត់ហត់អញ្ចឹងទៅបើសិនជាទៅដើរលេងមិនសូវអីប្រមាណទេចាបន្ទាប់មកទៀតគឺថាបិទម៉ាស់បងប្អូនចាបន្ទាប់ទៀតគឺបិទម៉ាស់បិទម៉ាស់ណាបងប្អូនហើយម៉ាស់យើងនេះគឺយើងទំតមកដល់ដូចគ្នាម៉ាស់ Q10 Collagen ផនយើងម៉ាស់នេះគឺបើសិនជាអ្នកដែលគាត់ដូចថាខ្ជិលចាក់វីតាមីនឬមួយក៏ចង់បានមុខគីឡូក្មេងតឹងណែនអីអញ្ចឹងណាបិទតែរយៈពេល10ថ្ងៃបងប្អូនឃើញផលតែម្ដងអូខ្ញុំចង់បញ្ជាក់ប្រាប់ថានេះគឺជាជំហានបន្ទាប់នៃការឃ្លីនខ្លួនផងខ្ញុំតិចថាអូមកពីខេត្តឬមួយក៏មកពីស្រុកគេអីឬមួយក៏មកពីណាពីណីអីខ្ញុំចាត់ចែងរឿងម្ហូបអាហារធ្វើបាយធ្វើទឹកឬមួយក៏អោបោះផ្ទះជូតផ្ទះឃ្លីនក្នុងផ្ទះអីអត់ទេណាខ្ញុំឃ្លីនតែខ្លួនខ្ញុំហើយគឺចាប់ដើមការងារហើយបងប្អូនចាហើយ voice លេងនេះគឺថាម៉ោងចិត្តម៉ោងនិយាយទៅម៉ោងចិត្ត1ឯងម៉ោង2:10ជាងឯងចានិយាយទៅគឺថាដល់កហ្មងបងប្អូនចាហ่าបន្ទាប់បន្តទៀតចង់ដឹងថាខ្ញុំកំពុងតែធ្វើអីតែបងប្អូនខ្ញុំសូមបញ្ជាក់បន្តិចរឿងថាម៉ាស់ខ្ញុំនេះបងប្អូនណាដែលគាត់អត់ដែរតន់សាក់បងប្អូនសាក់សិនចាហើយនិយាយថាទឹកម៉ាស់ហ្នឹងឡើងថ្លៃថ្លៃនិយាយទៅសារជាតិទឹកម៉ាស់នឹងឆ្នាំនៅក្នុងម៉ាស់ហ្នឹងគឺជួយធ្វើឲ្យយើងមុខយើងក្មេងតឹងតែម្ដងជាពិសេសអ្នកដែលគាត់មានរុនរោមធំធំចាតោះឥឡូវនេះគឺយើងទៅមើលសកម្មភាពបន្តទៀតថាចែធ្វើអីបន្តទៀតបងប្អូនបន្ទាប់ពីការងារបិទម៉ាស់ចាស្បាស្បែកបិទម៉ាស់បិទអីហើយហ្នឹងណាចានិយាយទៅមានតែមួយហ្នឹងឯងបងប្អូនអស់គ្នាក្លីនមុខក្លីនខ្លួនអើយទៅថាបានគេងស្រួលវិញបងប្អូនចាបើមិនចឹងទេខ្ញុំគេងអត់ស្រួលទេចំពោះខ្ញុំគឺពិបាកនៅក្នុងការគេងតែម្ដងបើសិនជាអត់ស្អាតបន្ទាប់មកទៀតគឺលាបឡេហើយឡេនេះសូមបញ្ជាក់ផងដែរថាមិនមែនទុំតាលាបហ្នឹងឯណាចាលាបមុនពេលដែលខ្ញុំរើក្អាវទៀតចាពួកខ្ញុំស្បាស្បែកហើយខ្ញុំលាបលេហើយខ្ញុំពាក់កអាវឈុតខេះខេះអីចឹងទៅចាប៉ុន្តែគាត់ថាហឺកអាវហឺអីហើយចឹងទៅបិទម៉ាស់បិទអីហើយមកលាបបន្ថែមទៀតដើម្បីពាក់ស្រោមដៃស្រោមជើងហ្នឹងហើយបងប្អូនមិនធម្មតាណាយកប្រលប់ស្មារតីហ្នឹងហើយខ្ញុំនៅពាក់ស្រោមដៃស្រោមជើងឃ្លីនឲ្យពេញណាពេញណីចឹងណាបងប្អូនហ្នឹងហើយហើយឥឡូវបន្តមកទៀតចាកក់សក់ទៀតហើយបងប្អូនអរគ្នាខ្ញុំបិទម៉ាស់ចូលបិទទី2ហ៎បងប្អូនហ្នឹងហើយកក់សក់ហ្នឹងក៏អត់មានកក់នៅណាដែរនិយាយទៅមកតួខ្លួនខ្ញុំគឺប្រើ NNP ទាំងអស់
ប្រាក់ NNP ទាំងអស់តែម្ដងបងប្អូនអ្នកគ្នាចានិយាយទៅគឺធម្មតាយើងអ្នកលក់គឺយើងត្រូវប្រើហើយកុំថាចាតើឥឡូវនេះយើងមកមើលពីការកក់សក់រួចរាល់ហើយដល់ម៉ោងនេះខ្ញុំបកម៉ាស់ល្មមម៉ាស់នេះល្អបងប្អូនណាបកមករយៈពេលកន្លះម៉ោងចិត្តមួយម៉ោងចិត្តមួយម៉ោងបងប្អូនអត់មានស្ងួតទេណាបងប្អូនឯស្អីគេទឹកម៉ាស់ហ្នឹងគឺមានន័យថាក្រាស់ល្អទឹកម៉ាស់គឺច្រើនចាទឹកនៅក្នុងម៉ាស់គឺច្រើនអញ្ចឹងបើសិនជាយើងយកម៉ាស់ល្មមល្មមចាដែលអត់សូវមានទឹកម៉ាស់ចោលកន្លះម៉ោងចេះស្ងួតអស់ហើយបងប្អូនចាតែទឹកម៉ាស់នេះបងប្អូនឃើញទេនៅលើមុខខ្ញុំហ្នឹងឡើងមានសំណើមមានទឹកម៉ាស់នៅជាប់នៅឡើយឯងចាហើយយើងបន្ទាប់ពីយើងបកម៉ាស់ចេញហើយយើងទុកមុខឲ្យយើងស្ងួតប្រហែលជានិយាយទៅ10នាទី5នាទីអីក៏បានណាឲ្យតែស្ងួតគឺមុខយើងចាប់ដើមតឹងហ្មងស្ងួតហើយចាំយើងលាងសម្អាតស្បែកមុខចេញដូចខ្ញុំមិញអញ្ចឹងណាឥឡូវលាងសម្អាតស្បែកមុខរួចហើយយើងដល់វគ្គចា clean មុខកាយទីរាចាតោះឥឡូវនេះគឺខ្ញុំលាបជាមួយនឹងផលិតផល Crystal ដែលខ្ញុំប្រើតាំងពីដើមមកតែម្ដងបងប្អូនអ្នកគ្នាចាផលិតផលនេះគឺយើងប្រើយូរគឺយើងអត់ខូចស្បែកទេមានថាជួយបដិសកោសិកាស្បែកបាត់មុនបាត់ជាប់បាត់ស្នាមសម្រាប់នារីយើងគឺល្អខ្លាំងមែនទែនតែបរោះក៏ប្រើបានដែរណាបងប្អូនចាជួយធ្វើឲ្យស្បែកមុខសម៉ត់អីចឹងទៅចាឥឡូវនេះបន្ទាប់ពីយើងលាបបានរួចរាល់ហើយបងប្អូនចាអូយធូរខ្លួនស្រួលណាស់ហើយនេះបន្ថែមជាមួយនឹងក្រែមព្យាបាលយើងលាបជារៀងរាល់ពេលចូលគេងបងប្អូនក្រែមហ្នឹងគឺថាធ្វើឲ្យបោមាត់យើងប្រែមកប៉ះស៊ីជំពូអើយរួចរាល់ហើយបងប្អូនអើយចាដល់វគ្គដែលខ្ញុំត្រូវស្រួលខ្លួនម្ដងហើយដល់វគ្គគេងហើយអរគុណច្រើនបងប្អូនចា